คยลิขัดสมโตระบอบออกญาแห่งเสียสรับแต่จุมเตียวหุ่นสีแนนปูเปียบแบบดิถังมองปนจิตติกรบรอบอันลิขัดสมโตบานแคลหมอกจิวบรรทอบรรทอมสองปีสำนักออกญาแห่งเสียโดยสมโตแตงแพรเยียพ้องสมโตแตงกรมครูซาสมโตแตงธนาดักน้อมระหดดอลบาประเชียวปรวัตตู้แตงประเตพองได้การในสมโตนี้โดยซาแต่กอดบานประพฤติกรมหอมวยจมปัวบามนุตูเตอร์ជាពិសេសប្រពន្ធរបស់គាត់ដែលជាករណីក្បត់ចិត្តនឹងការក្បត់នេះជារឿងមួយគួរឲ្យសោកស្ដាយបំផុតហើយករណីក្បត់នេះគឺត្រូវបានបាទធ្លាក់ទៅលើមានពីរីតាដែលជាអ្នកដែលជាប់ពាក់ព័ន្ធជាមួយនឹងរឿងនេះរឿងរ៉ាវក្តីក្តាំប្តឹងប្តល់រវាងកញ្ញាបាទមានពីរីតាដែលជាពតិករណីរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍ MyTV ដែលហៅថា UB អតីតបេក្ខនារី Miss Grand Cambodia និងអុកញ៉ាហេងសៀរហូតមកទល់នឹងពេលនេះនៅតែជាប្រធានបទយ៉ាងក្តៅគគុកដែលមហាជនកំពុងតែក៏ធ្វើការវែងញែកនិងតាមដាននៅក្នុងរឿងនេះដោយសាច់រឿងភាគរបស់ថៃជាស្ដែងនៅព្រឹកថ្ងៃទី13ខែឧសភាឆ្នាំ2021មហាជនមានការចាប់អារម្មណ៍ខ្លាំងក្រោយពីឃើញកំណត់ហេតុបណ្ដឹងរបស់អុកញ៉ាហេងសៀដោយនៅក្នុងកំណត់ហេតុនោះលោកបានសរសេររៀបរាប់បាទតាំងពីមុនពេលកាត់ហេតុនិងក្រោយពេលកាត់ហេតុនៅក្នុងនោះអុកញ៉ាហេងសៀលោកបានបញ្ជាក់ថាក្នុងតំណាក់តំណងបាទស្គាល់ឈ្មោះ UB គឺនៅក្នុងនាមជាស្ត្រីរកស៊ីប្រភេទស៊ីនំឲ្យលុយហើយណាត់ជួបឈ្មោះ UB បាទចំនួន3ដងហើយច្រើននឹកជួបគ្នានៅផ្ទះសំណាក់ជួបម្ដង200ដុល្លារជួបម្ដង300ដុល្លារលើពីនេះក៏មានការបែកធ្លាយប្រតិបត្តិការវេលុយឲ្យកញ្ញា UB ជាបន្តបន្ទាប់មួយវិញទៀតនៅក្នុងថ្ងៃដដែលក៏មានការបែកធ្លាយលិខិតសំទោសមួយទៀតរបស់អុកញ៉ាហេងសៀដោយនៅក្នុងលិខិតនោះគឺអុកញ៉ាហេងសៀបានធ្វើការសំទោសថ្នាក់ដឹកនាំនិងប្រជាពលរដ្ឋទាំងអស់ព្រមទាំងភរិយានិងបាទក្រុមគ្រួសារដែលរូបលោកលួចលៀនបាទលោកលួចមានស្នេហាជាមួយនឹងអ្នកទី3គឺកញ្ញាមានពិរិតាកន្លងមកដោយលោកបានមានការសោកស្ដាយជាទីបំផុតចំពោះរឿងនេះអុកញ៉ាហេងសៀបានបញ្ជាក់នៅក្នុងលិខិតបែកធ្លាយបាទនៅក្នុងថ្ងៃកើតហេតុបណ្ដាលមកពីកញ្ញាមានពិរិតាបានតំណាក់តំណងឲ្យលោកមកជួបបន្តមកគាត់បានទៀមទាបាទការផ្ដាច់ស្នេហ៍គឺនៅចំនួនទឹកប្រាក់ដ៏ច្រើនដើម្បីដែលច្រើនលើលុបពេកដែលគាត់មិនអាចបំពេញបំណងនាងបានហើយក៏មិននឹកស្មានថានាងមានកម្បិតបាទមកចាក់គាត់ភ្លាមភ្លាមនោះទេក្រោយពីឃើញលិខិតនេះគណនី Facebook មួយមានឈ្មោះថាស្អែកស្លាប់ស្អែកស្លាប់ត្រូវបំរើរាបានបង្ហាញនិងរកឃើញបង្ហាញអំពីទស្សនៈរបស់ខ្លួនតាមរយៈការបង្ហោះសារបែបនេះថាលោកអុកញ៉ាហេងសៀសុំទោសក៏ប៉ុន្តែកញ្ញាមានពិរិតាបានខូចកិត្តិយសកញ្ញាមានពិរិតាបាក់បាត់បង់ទៅហើយតើលោកអុកញ៉ាហេងសៀធ្វើទង្វើអាក្រក់ដាក់នាងវាត្រឹមត្រូវចំពោះងារលោកជាអុកញ៉ាបាហេងសៀបានធ្វើអញ្ចឹងនោះទេយើងងាកមកមើលជំទាវហ៊ុនស៊ីណាតឯនេះវិញពេលឃើញការបង្ហោះបែបនេះលោកជំទាវក៏បានបញ្ចេញទស្សនៈរបស់ខ្លួននៅព្រឹកនេះថ្ងៃទី14ខែឧសភាឆ្នាំ2021នេះថាខ្ញុំមិនកាន់ជើងខាងណាទេតែបើលិខិតនេះពិតដែលគាត់សរសេរមែនយើងត្រូវតែគិតថាមានប្រឡាយទៅទឹកវិហោហើយមានសំរាមទៅឆ្កែវិជុះຕົកឲ្យតុលាការគាត់ដោះទៅយើងទាំងអស់គ្នាជាមនុស្សក្រៅឆាកទេគឺមិនដឹងដូចគ្នាដែរຕົកឲ្យលោកច្បាប់គាត់ចាត់ចែងទៅបាទនេះគឺជាការលើកឡើងរបស់លោកជំទាវហ៊ុនស៊ីណាតបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like